Bạn xuất sĩ là bạn nè. Ngày nay nhóm chọn chạy ông này để tương tình ngừng cân lưu chúng nguồn pháp xâm lập cả tình bất tế ở bàn lò mà đối dạo nghe bạn đang hay thà cả tình bất tế cứ chơi đôi môi là xung khăn bố thà bất sân dương tình bất tế khó thưa dương chúng này lối thưa dương khát và dò tràn là bạn để tương ngừng cân lưu tương pháp lý nhóm bạn đọc sẵn trên bị phục môi chùm nguồn đồng bày tục chìa cầm nét xâm rạp nhật ọc nế sàng dù cầm ca tình bất tế xâm rạp rù nơi bạc và tí môi cư nhật ọc nế trời tài sắc xa từ lưu chùm nguồn kìm nguồn chùm nguồn anh sân thả tá cư luôn dương trong tình bất tế là vế rưu cơ chì vì là rưu cơ dương kịch thà ta dương miên thả vị ca bà man xâm rạp tình bất tế rưu cô vì là chạy thật ta dương sẽ là anh bất hệt tiền bạc nà mình dễ chọn và tiếp bí cư nhà tỏa hình thời tại bà mô bà rô miền bàn chán bị bà phục xanh xanh thì mỗi nơi tam cả lại ai lụt đẹp xanh xanh môn lượng dương tự tình nơi là anh ná dương thử tại sắc xa bị tầm lây sắc xa bị quân hợp hiếp và របស់ កាល យ៉ាយ លក់ នៅ កន្លែង ក្រុមហ៊ុន ផ្សេងៗ សិន បាទ ដើម្បី ដឹង ពី ហាង ឆេង មាន យាយ ចំ ដូច យើង ទិញ ទំនិញ អញ្ចឹង ណា យើង មុន ទិញ ឯ មួយ យើង ត្រូវ ស៊ើប សួរ ពី កន្លែង នេះ វា លក់ តម្លៃ ប៉ុន្មាន កន្លែង នោះ វា លក់ តម្លៃ ប៉ុន្មាន បាទ ទី 2 ត្រូវ សិក្សា ទៅ លើ ផែនទី ទី ក្រុង ឬ ក៏ ទី តាំង ផ្ទះ ដែល លក់ នោះ តា ទី តាំង វា ស្ថិត នៅ កន្លែង ណា ដែល ជា ងាយ ស្រួល ក្នុង ការ រស់ នៅ ឬ ក៏ វា មិន មានផលរំខានអីចឹងណាទី3គឺក្រុមហ៊ុនណាដែលគាត់មានគេឈ្មោះល្អឬក៏គាត់ជាក្រុមហ៊ុនបែបចូលហ៊ុនជាមួយបរទេសឬក៏ក្រុមហ៊ុនក្នុងស្រុកបាទទី3ទី4គឺប្លង់រឹងឬប្លង់ទុនពេលយើងទិញផ្ទះហើយតើប្លង់ដែលយើងទទួលបានជាប្រភេទប្លង់រឹងឬប្លង់ទុនបាទកន្លែងនេះគឺសំខាន់ណាស់ណាទី5គឺ ការសង់សង់យ៉ាងដូចម្ដេចដូចម្ដេចដែរតើតឹងទៅនឹងគុណភាពនៃសំណង់បាទគឺជាសំណង់ជាច្រើនយើងទិញផ្ទះយើងទៅមើលទៅលើដែកបាទទៅលើគុណភាពដែកស្នាមប្រេះបាទដំបូលការប្រើប្រាស់បង្គន់ឬក៏បន្ទប់ទឹកសម្រាប់បន្ទប់ទឹកហ្នឹងឬក៏ផ្ទះបាយហ្នឹងវាយ៉ាងដូចម្ដេចដែរទី 6 ប្រាំមួយបាទទី3នោះនៅជាដីប្រចាំដោយម្ដេចដែរជាដីកាសមូលឆ្នាំឬក៏ជាដីមានចំនួនឬក៏ជាដីដែលស្របច្បាប់បាទយើងថាសិក្សាមែនតើហើយចំណុចចុងក្រោយគឺលំហូរនៃកម្ដៅជំនាញពេលអនាគតន័យថានៅពេលអនាគតពេលដែលយើងទិញផ្ទះទៅកាលណាយើងចង់លក់គឺវាមានភាពងាយស្រួលដោយសារតែមានមនុស្សច្រើនទៅរស់នៅនៅតំបន់នោះឬក៏ហៅថា យើងងាយស្រួលក្នុងការលក់ដូរពេលដែលយើងទិញផ្ទះនៅតំបន់នោះលក់ដូរជាអាជីវកម្មផ្ទាល់ខ្លួនបាទបាទចំណុចទី3គឺយើងត្រូវតែទៅមើលផ្ទះនៅផ្ទាល់បាទដើម្បីស៊ើបសួរព័ត៌មានពីបុគ្គលិកផ្នែកលក់នៅទីនោះឬក៏យើងអាចស៊ើបពីប្រវត្តិដីពីអ្នកដែលជិតនោះក៏បានឬក៏អ្នកដែលទិញបានទិញផ្ទះនោះរួចហើយបាទ ថាតាប់តែនឹងយ៉ាងដូចដែរពេលរស់នៅទៅវាមានផលរំខានឬក៏សុបិរំខាននៅពេលជួបព្រឹកអត់តើតឹងសម្រាប់ធ្នាប់អនាម័យតាប់ផ្សេងៗទៀតបាទចំណុចទី 4 យើងត្រូវតែស្វែងរកដំបូន្មានល្អៗពីមនុស្សជុំវិញទីមួយអាចជាបុគ្គលិកផ្នែកភ្នាក់ងារលក់អចលនទ្រព្យបាទឬក៏ពុកដែរសាច់ញាតិមិត្តភក្តិជាអាចសួរយោបល់ពួកគាត់ថាតើទិញផ្ទះប្រមាណ វាយ៉ាងដូចម្ដេចដែរវាល្អឬអត់តម្លៃនឹងវាយ៉ាងម៉េចដែរសមរម្យឬអត់បាទហើយចំណុចចុងក្រោយគឺយើងត្រូវធ្វើការសម្រេចចិត្តដោយផ្អែកទៅលើព័ត៌មានដែលយើងទទួលបាននឹងនោះការសម្រេចចិត្តរបស់យើងនឹងអាចត្រូវបានភាគច្រើនបាទដោយសារយើងប្រមូលព័ត៌មានបានរួចរាល់ហើយបាទសូម
អរគុណសម្ពោះការមើលវីដេអូនេះហើយក៏សូមអធិស្ឋានបើសិនជាខ្ញុំមានកង្វះខាតនៅក្នុងការបញ្ចូលណាមួយហើយបើសិនជាមានព័ត៌មានបន្ថែមអីអាចទម្លាក់នៅក្នុងខមមិនខាងក្រោមបានបាទហើយសូមកុំភ្លេច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗទៀតបាទសូមអរគុណបាទសូមជម្រាបលាបាទអរគុណ